ったら何かする。មានដៃស្មានមានអីមានដៃស្មានមានយ៉ាងណាយើងមិនក៏ចុះទៅពីទាំងលោតហក់មកដែរលោតទេលោតទេnó thế làm đấy mưa mà